បាទសូមស្វាគមន៍បងប្អូនសិស្សានុសិស្សទាំងអស់ថ្ងៃនេះយើងមកសិក្សានៅមេរៀនថ្មីជាបន្តទៀតសម្រាប់សៀវភៅ English Grade 5អញ្ចឹងសម្រាប់សៀវភៅ English Grade 5ដែលថ្ងៃមុនយើងបានសិក្សាទៅលើ Unit 2ថ្ងៃនេះយើងមកសិក្សាទៅលើ Unit 3ម្ដងដែលជាជំពូកទី2 The Chapter 2ជំពូកទី2 Farm and Farming ហៅថាកសិកម្មនិងកសិកម្ម Farm នេះយើងប្រែថាកសិឋានបណ្ដាប់ស្រែឬក៏ចំការ And Farming យើងប្រែថាកសិកម្មដែលថ្ងៃមុនយើងសិក្សាទៅលើ Unit 2ថ្ងៃនេះយើងមកសិក្សាពី Unit 3ម្ដងដែលយើងសិក្សាទៅលើ Farming ហៅថាកសិកម្មអញ្ចឹងយើងសិក្សាទៅលើចំណុច A និង B A នៅក្នុងសៀវភៅពុម្ពរបស់យើងគឺ A គឺមាន vocabulary ចំណុច A នេះ look at the picture ឲ្យយើងក្រឡេកមើលរូបភាព listen and repeat ស្ដាប់និងថាតាមអញ្ចឹងចំណុច B របស់យើងគឺមាន spell and spellingB spelling យើងចំណុច B ដែលថា spell is work in the box with your partner spell is work in the box with your partner នៅថាប្រកបពាក្យនៅក្នុងប្រអប់ជាមួយដៃគូរបស់អ្នក partner យើងប្រែថាដៃគូjoin ថារបស់អ្នក box ប្រអប់អញ្ចឹង spell is word is the box with your partner ណាប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកអញ្ចឹងយើងសិក្សាទៅលើចំណុច A ដែលយើងទៅយល់ដឹងអំពី vocabulary ដើមមុននឹងយើងឈានទៅរកអត្ថបទរបស់យើងអញ្ចឹង vocabulary វាគឺជាពាក្យវាចាសភាសាខ្មែរយើងប្រែថាវិកសាពាក្យកលឹះដែលយើងត្រូវដឹងនៅក្នុងអត្ថបទណាមួយឧទាហរណ៍ដូចពាក្យខាត់យើងប្រែថាកាត់ឌីកយើងប្រែថាជីកកាប់គាស់ដាក់ឌីកជីកកាប់គាស់ហ្វីលយើងប្រែថាវាលស្រែឡានដាំឬក៏សាបក៏ព្រោះ blow យើងប្រែថាព្យួរ yeah seed នេះយើងប្រែថាគ្រាប់ពូជអញ្ចឹងយើងអានម្ដងទៀត cut ប្រែកាត់ dig ជីកកាប់គាស់ fieldវាលស្រែ plan ដាំសាបឬក៏ព្រោះ blow ប្រដាប់ភ្ជួរអូខេអញ្ចឹងយើងចូលទៅចំណុច B របស់យើង spelling ចំណុច B ថា spelling យើងប្រើថាការប្រកបយើងឧទាហរណ៍
ដោយមាននៅលើសិភពុំរបស់យើងស្រាប់ Please spell the word cat ដល់ខ្ញុំមិនយល់មកទាំងអស់ទេខ្ញុំឧទាហរណ៍នៅខ្លីនេះ Please spell the word cat ហើយថាសូមប្រកបពាក្យ cat សូមប្រកបពាក្យ cat cat I spell C U T C U T អូខេអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងចំណុច C reading គេឲ្យយើងអាននៅអត្ថបទរបស់យើងអញ្ចឹងមុននឹងយើងចូលដល់អត្ថបទរបស់យើងយើងឃើញនៅ number 1 listen to your teacher and repeat បើថាអ្នកស្ដាប់គ្រូរបស់អ្នកហើយតើតាមអញ្ចឹងនៅក្នុងពេលបង្រៀនលោកគ្រូរបស់យើងក៏បានអានឲ្យយើងស្ដាប់ហើយយើងក៏ថាតាម listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងយើងចូលទៅដល់អត្ថបទខ្លីរបស់យើងតែម្ដង To Cambodia farmer blow the rye field at the early rainy season After blow they dig the soil to make the levy Then they pull out seeding and cut the edge of the seeding to plant The rye is green in this season. យើងយើងអានហើយយើងមកប្រែតែម្ដង The Cambodia farmer blow the rye field at the early rainy season. The Cambodia farmer blow the rye field at the early rainy season. ប៉ុន្តែកសិករកម្ពុជា the Cambodia farmer កសិករកម្ពុជា blow ភ្ជួរដីភ្ជួរស្រែភ្ជួរស្រែបើថាភ្ជួរដីស្រែរបស់ពួកគេនៅដើមរដូវភ្លៀងឬក៏អូខេThe Cambodia farmer blow the rye field at the early rainy season. កសិករកម្ពុជាបានភ្ជួរដីដាំស្រូវរបស់ពួកគេនៅដើមរដូវវស្សាគាត់ថារដូវភ្លៀង After blow they dig the soil to make levy. បន្ទាប់ពីពួកគេភ្ជួរបន្ទាប់ពីពួកគេភ្ជួរបន្ទាប់ពីភ្ជួរណា up to plow បន្ទាប់ពីភ្ជួរ they dig the soil ពួកគេបានជីករួគាស់ដី to make the levy ជីកដីដើម្បីបិទភ្លឺណាបន្ទាប់ពីពួកគេភ្ជួរដីណាបន្ទាប់ពីពួកគេភ្ជួរពួកគេបានគាស់ដីបិទភ្លឺLivy នេះយើងប្រែថាភ្លឺស្រែបិទភ្លឺស្រែ Then they pull out seeding and cut the edge of the seeding to plant បន្ទាប់ Then យើងប្រែថាបន្ទាប់ពួកគេបន្ទាប់ពីពួកគេបានយក pull out បានយកគ្រាប់ពូជ seeding គ្រាប់ពូជនេះបានយកគ្រាប់ពូជហើយកាត់កែមណាកាត់កែមព្រោះ
កាត់កែមគ្រាប់ពូជណាគាត់យកពូជស្រូវចេញពីកระរងអីហ្នឹងមកយកគាត់មកកាត់ខ្សែហើយព្រោះពួកគេបានយកគ្រាប់ពូជទៅដាំឬក៏ទៅស្ទូង Then they pull out seeding and cut the ears of the seeding to plant បន្ទាប់ពីពួកគេបានយកគ្រាប់ពូជហើយពួកគេបានកាត់កែមគ្រាប់ពូជយកទៅដាំ Dry is green in this season ថាស្រូវគឺពណ៌បៃតងនៅរដូវនេះថា dry ស្រូវនៅគឺ green នេះបែរទៅពណ៌បៃតងពណ៌បៃតងក្នុងរដូវនេះ in this season season នឹងប្រែថារដូវ this នេះរដូវនេះនៅរដូវនេះអូខេយ៉ាងសម្រាប់អត្ថបទនេះបើមិនទាន់ជ្រើសូមខមមិនដើម្បីបន្ថែមបាទអញ្ចឹងយើងចូលទៅដល់សំណួរចម្លើយរបស់យើងតែម្ដងយើងចូលទៅដល់ចំណុច2 Number 2 Ask and answer the question សួរនិងឆ្លើយសំណួរ Ask យើងប្រែថាសួរ And នឹង answer ចម្លើយquestion ណាសំណួរសួរនិងឆ្លើយសំណួរយ៉ាងនេះសំណួររបស់យើងមាន5នៅក្នុងសៀវភៅរបស់យើង Who blow the right feel Who blow the right feel នោះណាភ្ជួរស្រែនោះណាជាអ្នកភ្ជួរស្រែធ្វើស្រូវនោះណាជាអ្នកភ្ជួរស្រែជូដីស្រែអញ្ចឹងយើងទៅដឹងនៅចម្លើយរបស់យើង The Cambodia farmer Number 1 The Cambodia farmer តាជនជាតិកម្ពុជាកណ្ដកសិករកម្ពុជា Then When ច្រឡំ Then When do the farmer blow the rye field នៅពេលដែលកសិករធ្វើនៅពេលដែលកសិករភ្ជួរដីស្រែរបស់ពួកគេនៅពេលណាដែលកសិករភ្ជួរដីស្រែរបស់ពួកគេអញ្ចឹងគេចង់សួរថានៅពេលណាដែលកសិករហ្នឹងភ្ជួរដីស្រែរបស់ពួកគេដើម្បីធ្វើស្រូវ When do the farmer blow the rye field អញ្ចឹងយើងមកដឹងនៅចម្លើយរបស់យើងចម្លើយខ្លីៗ At the early rainy season នៅរដូវភ្លៀងនៅចុងរដូវភ្លៀងគេថានៅដើមរដូវភ្លៀងនៅដើមរដូវភ្លៀង as the early rainy season នៅដើមរដូវភ្លៀង what do they dig the soil តើពួកគេជីកដីធ្វើអ្វីឬតើពួកគេជីកដីធ្វើអ្វីដឹងចម្លើយរបស់យើងអូ to make leaf to make leaf បង្កើតភ្លឺស្រែឬក៏បិទភ្លឺស្រែ What do they do after pulling out seeding តើពួកគេធ្វើអ្វីបន្ទាប់ពីយកពូជស្រូវតើពួកគេបានធ្វើអ្វីបន្ទាប់ពីពួកគេនឹងយកពូជស្រូវអញ្ចឹងយើងចម្លើយរបស់យើង cut the eats cut the edge of the seeding
to plan ឲ្យថាកាត់កាមក្របពូជទៅដាំឬក៏ទៅស្ទូងសំណួរទី5 What color is the rye in this season? តើស្រូវពណ៌អ្វីនៅរដូវនេះចម្លើយរបស់យើង The rye is green in this season ថាស្រូវពណ៌បៃតងនៅរដូវនេះបាទអញ្ចឹងសម្រាប់សំណួរចម្លើយរបស់យើងចប់តែប៉ុណ្ណេះហើយយើងចូលទៅដល់ចំណុច D ពាក់ព័ន្ធទៅនឹង conversation អញ្ចឹង conversation របស់យើងវាមានចំណុច number 1 listen to your teacher then repeat ស្ដាប់គ្រូរបស់អ្នកបន្តមកថាតាមយើងចូលទៅដល់ conversation របស់យើងតែម្ដងអញ្ចឹងគឺថាបុរាណសុថា What are you parent តើគ្រូសាររបស់អ្នកធ្វើអ្វីបុណាឆ្លើយថា Dear farmer ពួកគាត់គឺជាកសិករបុរាណសុបន្តទៀត What do they plan តើពួកគេដាំអ្វីបុណាឆ្លើយThey plan rye. ពួកគេដាំស្រូវ បុរាសុមន្តទៀតថា Who plowed the field? នោះណាជាអ្នកភ្ជួរដីស្រែ បុណាឆ្លើយថា My father plowed the field. ឪពុករបស់ខ្ញុំគឺជាអ្នកភ្ជួរដីស្រែ អញ្ចឹងសុមន្តទៅទៀតថា Who plan rye? នោះណាជាអ្នកស្ទូងស្រូវ នោះណាស្ទូងស្រូវMy sister and I plan rye បានថាអូនស្រីរបស់ខ្ញុំហើយនឹងខ្ញុំជាអ្នកស្ទូងស្រូវបាទអញ្ចឹងសន្ទនារបស់យើងខ្លីតែប៉ុណ្្នឹងទេអត់មានអីច្រើនទេហើយខ្ញុំក៏អាននេះយឺតយឺតសម្រាប់បងប្អូនសិស្សានុសិស្សទាំងអស់អញ្ចឹងខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះដែរ Then thank you for watching video here អញ្ចឹងយើងនៅចំណុច number 2វាពាក់ព័ន្ធទៅនឹង the practice with your partner practice with your partner បើថាអនុវត្តជាមួយនឹងដៃគូរបស់អ្នកដែលចុងក្រោយនេះគេឲ្យយើងអនុវត្ត number 2យើងអនុវត្តជាមួយនឹងដៃគូរបស់យើងហើយយើងអនុវត្តខ្លួនឯងទៅដែលនៅលើសិភៅរបស់យើងនេះមាន A តា Hello មករា What are you What are your parents អីហ្នឹងអញ្ចឹងយើងរៀនឆ្លើយនៅសំណួររបស់យើងទាំងអស់តែខ្ញុំមិនបានធ្វើពេញសម្រាប់ពួកយើងទេអញ្ចឹងចំណុច writing ចំណុច E writing ក៏អញ្ចឹងដែរគ្រាន់តែខ្ញុំឲ្យនៅបកប្រែនៅអត្តបទថាពាក្យខ្លីៗនេះដែលបានសេនៅលើហ្នឹង write the missing word in your notebook write យើងប្រែថាសរសេរ miss បើយើងប្រែធម្មតា miss ប្រែថានឹកប៉ុន្តែ the missing ប្រែថាបាត់បាត់ដែលថាបាត់ពីចន្លោះណាមួយអញ្ចឹង write the missing word in your notebook សរសេរពាក្យដែលបានបាត់នៅក្នុងសៀវភៅរបស់អ្នកអញ្ចឹងសម្រាប់
បងប្អូនឬក៏បងបងដែលមានបំណងចង់សិក្សាភាសាអង់គ្លេសក៏សូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្តទៀតបាទក៏សូមអរគុណនិងសូមគោរពលារាល់កំហុសឆ្គងត្រង់លឹះលោះត្រង់ណានោះក៏សូមកន្តីនិងអភ័យទោស